វិន័យអ្នកណាក៏អាចយកដាក់ឡើងភ្នំបានដែរបើសិស្សច្បងព្រមប្រគល់ដៅនេះអូសិស្សច្បងជាងវិន័យរបស់ចុងចិនពួកខ្ញុំប្រកាន់ជាគ្រប់តាមហើយសំជឿនអរណែសិស្សច្បងគុណប៉ុន្តែពេលនេះមិនប្រលប់ណាស់ទៅហើយលោកមិនបាក់សម្រានហើយចាំខ្ញុំរៀបចំអ្នកក្លាហានសម្រាប់លោកឆុងចិត្តមកយប់សិនចុះចាំស្អែកនេះចាំជុកនេះមិនបាក់អរគុណសិស្សច្បងហើយមិនបាច់គួរសំទីសំជឿនអញ្ជើញអ្នកប្រហ្វូហ្វីយ៉ាងមកចាំមកកាន់ទីនេះអ្នកប្រហ្វូអូមានការអីហ៎អ្នកខ្ញុំពិតជាចង់ហៅវ៉ាន់អឺមកអរគុណជាមួយអ្នកប្រុសជាមួយគ្នាប៉ុន្តែដូចជាមិនសមទេអ្នកដែលវាយអ្នកប្រុសត្រូវរបួសគឺខ្ញុំត្រូវទទួលខុសត្រូវមែនទេអេលោកអូនហ្វីយ៉ាងរឿងកន្លងហួសទៅហើយនោះយើងជុំនិយាយទៀតទៅបានទេខ្ញុំនឹងថាអ្នកប្រុសអភ័យទោសខ្ញុំរួចទៅហើយមិនអញ្ចឹងក៏មិនជួយម្បងបន្ទប់វិន័យជួសខ្ញុំដែរខ្ញុំមកលើកនេះគឺចង់អរគុណជាមួយអ្នកប្រុសរឿងតូចតាំងចានេះអរគុណបានការអីទៅមិនបាច់ទេអូតិចអាយឲ្យខ្ញុំនៅឆុងចិនតតទៀនគឺដូចជាជួយជីវិតខ្ញុំអញ្ចឹងណាអរគុណអ្នកប្រុសហើយជានេះខ្ញុំមិនភ្លេចទេខ្ញុំនិយាយទៀតទៅបាននិយាយទៀតខ្ញុំខឹងហើយទេអ្នកប្រុសហ្វូហ្វីយ៉ាងបើគិតទៅពួកយើងមាននិស្ស័យជាមួយគ្នាខ្លាំងណាស់មែនហើយយើងតែពីអ្នកបំបាយគ្នាគឺមិនស្គាល់គ្នានោះទេពួកយើងអាចខ្លាចជីវិតបានផងអ្នកប្រុសហ្វូខ្ញុំនៅឆុងចិនក្រាន់តែជាអ្នកចិញ្ចឹមជ្រូកថាប៉ុណ្ណោះទេអេខ្ញុំរាប់អានមិត្តភ័ក្តិមិនខ្វល់ពីរឿងចិញ្ចឹមជ្រូកស្អីទេពេលនេះពួកយើងខ្លាចជីវិតនឹងគ្នាហើយណាខ្ញុំមិនហ៊ានទទួលទេហើយយ៉ាងម៉េចមើលសារខ្ញុំមែនទេខ្ញុំមិនគួររាប់អានទេអត់ទេអ្នកប្រងកុំចឹងអីណាកុំយល់ច្រឡំថាអញ្ចឹងទៅចុះឯងគឺជាមិត្តទីមួយរបស់ខ្ញុំពេលនេះនៅឆុងចិនថ្ងៃក្រោយឯងជួយណែនាំខ្ញុំផងណាអ្នកប្រហ្វូណាឈប់ហៅខ្ញុំថាអ្នកប្រទៀតទៅទុកខ្ញុំជាមិត្តណាហៅខ្ញុំថាអ៊ីស៊ូទៅបានហើយលបងអាឡោអ៊ីស៊ូយើងនិយាយចានដល់ហើយអើអើអើមកហើយហ៎ពីយ៉ាងបានជប់អ៊ីស៊ូទេជប់ហើយទៅទៅចេញពីបន្ទប់គេគេនិយាយគ្នាច្រើនទៀតផងណាចាប់បងមាននិយាយអីខុសទេអត់ទេខ្ញុំអរគុណសំទោសគេទៀតផងគេអត់ខឹងខ្ញុំទេហើយថែមទាំងនិយាយថាទុកខ្ញុំជាមិត្តទៀតផងណាប៉ាត់មែនទេអញ្ចឹងគេជាមនុស្សល្អហើយអេតែវ៉ាន់អើយើងនិយាយមិនខុសទេណាអាពីយ៉ាងពីយ៉ាងពីយ៉ាងអានេះខាតកុំភ្លេចអសដឹងដែរទេគេធ្វើល្អជាមិត្តឬវ៉ាន់អើណាទើបយើងតែនិយាយបើឈិញសុងឲ្យគេទទួលអាយធ្វើជាសិស្សណាបានលោកគ្រូអំអើហេបើឈិញសុងគេទទួលអាយជាសិស្សហើយនោះឯងមានអនាគតភ្លឺស្វាងហើយអត់ទេណាហើយពួកឯងត្រូវប្រយ័ត្នមែនទេតែខែមិនត្រូវឲ្យមានរឿងទៀតទេដល់ងេលោកគ្រូអំទុកចិត្តចុះអើត្រូវមើលថែបានអឺបានល្អផងអឺអីអស់អីហើយអស់អីហើយអើបើអស់អីហើយឯងមានឃើញភ្នំខណោដែរទេឆាប់ទៅបេះឆ្នាំភ្លៀងអើឆ្នាំទៀតហើយអើទៅបេះរើមិនទៅបានទេមិនទៅបានទេហ្នឹងអើទៅនេះឆាប់ឡើងទេអាមួយនេះមែនទេលោកក្រុមលោកក្រុមលោកក្រុមអានេះមែនទេណាអីស្អីហើយអើអូហេអានេះអាយប្រលភ្នែកហើយអានេះសំអៅតុងជីនេះអានោះគឺជាហួយជីទេរត់ទៀតទៅលោកក្រុមណាខ្ញុំទៅរត់ទៀតបើកពីចាក់មើលលោអូអេលោកក្រុមអាមានភៀវមកហើយអូមិនបានជីគេគេប្រកាសហើយមានភៀវមកសាច់ច្បងច្បាស់ជាទៅទទួលហើយមកខ្ញុំទៅបេះឆ្នាំហើយអេអូអ្នកក្លាហាននោះគឺគ្រូអំខ្ញុំហើយអូលោកគ្រូអ៊ំអើខានេះគឺអ្នកក្លាហានគួនខ្ញុំសប្បាយអមៃសូមគ្រប់លើព្រឹត្តិការណ៍បាយគួរសមឯងបាយគួរសមឯងអាចជាងថាវពួកគេមកធ្វើអីអូអ្នកក្លាហានគួនជំនួសឲ្យមេប៉ាអមៃមកសួរសុខទុក្ខមេប៉ាណាអឺមើប៉ាអមៃចុះពិតជាទម្លាប់ល្អមែនឃើញទទួលគេបានល្អផងទៅណាបាទគ្រូអ៊ំអើសូមជើញអញ្ជើញអើវ៉ាន់អើអាយយល់ថាអ្នកក្លាហានគួនហើយនឹងអ៊ីស៊ូនោះមួយណាខ្លាំងជាងខ្ញុំថាអ្នកក្លាហានគុននេះគឺមានអំណត់បន្តិចអូប្រហែលនឹងអមរៈមើលឈូកដែរទេមើលទៅណោះហ៎អីលោកគ្រូនេះខ្ញុំចាប់និយាយជាមួយហើយអីអាចចំណាយនេះមិនដល់ឈូកចិនហើយវាច្បាស់ជាសងសឹកខ្ញុំ
ដល់ពេលនោះអ្នកនៅឆុងចិនច្បាស់ជាដឹងថាខ្ញុំជាវិជាគុណពីបងពិបាកណាស់ទើបអាចនៅបានទីមិនអាចឲ្យគេនោះដឹងបានទេអាសាច់ច្បងទាំង3តែមានត្រូវការអីទៀតទេអាយអាយទៅវិញចុះណាបានអ្នកប្រុសអ្នកប្រុសខ្ញុំទៅឆុងតែសិនអ្នកប្រុសនៅទីនេះយ៉ាងម៉េចដែរនៅទីនេះគួរសមបន្តិចទៀតឲ្យគេធ្វើរបស់ឆ្ងាញ់ឆ្ងាញ់មកពួកយើងនៅឆុងចិនសោយសុខឲ្យស្រួលខ្លួនសិនទៅតាំងពួកយើងនៅដល់ពេលណាទៅអូនៅរហូតតតែទូកូហ្វុងបំភ្លេចយើងចោលទូកូហ្វុងឲ្យទៅគេគ្រាន់តែជាសត្វមន់ដល់ល្ងងទេហ៊ានលេងជាមួយនឹងយើងផងអ្នកណាសិបអូនណាលឺថាសិបអូនមិនតន់ញ៉ាំបាយទេចាំសិច្បងទៅរកអាហារឲ្យបងអូនចូលចិត្តយកមកឲ្យញ៉ាំដល់ទេអត់ដល់ទេខ្ញុំមិនចង់ញ៉ាំបាយទេសិច្បងដឹងអានៅខឹងសិច្បងទៀតប៉ុន្តែទោះខឹងយ៉ាងណាក៏ដោយក៏ត្រូវតែញ៉ាំបាយដែរខ្ញុំខឹងសិច្បងឆ្អែតហើយមិនបាច់ញ៉ាំបាយក៏ឆ្អែតដែរតើសិច្បងធ្វើយ៉ាងម៉េចទៅធ្វើសិបអូនសុខចិត្តបានចង់ឲ្យខ្ញុំសុខចិត្តទេងាយស្រួលតែឲ្យតែសិច្បងនាំខ្ញុំទៅឆុងចិនខ្ញុំនឹងសាយអើយសិច្បងមើលភ្លាមណាអូយសិបអូនណាកុំធ្វើបាបខ្ញុំអីអញដឹងហើយតើគឺខ្ញុំបារម្ភពីអញពិតមែនណាបារម្ភអីទេលោកណានក៏យកពុកមកបំភ័យខ្ញុំដែរសិច្បងមិនដែរយកចិត្តខ្ញុំទេមិនគាត់និយាយចឹងណាណានិយាយចឹងមិនត្រូវទេអញគិតធោះពេលហើយអញដឹងហើយតើយើងអាចធ្វើដើម្បីអញទាំងអស់ណាពិតមែនទេណាទោះជាស្លាប់ក៏បានដែរពិតមែនទេតាមពិនខ្ញុំមិនបានឲ្យសិច្បងស្លាប់ដើម្បីខ្ញុំទេខ្ញុំគ្រាន់តែចង់ឲ្យសិច្បងជូនខ្ញុំទៅឆុងចិនប៉ុណ្ណោះតែហាតើឬមិនទេព្រមតើទេព្រមតើទេមិនអាចនោះទេបើមិនអាចទៅឈរនៅទីនេះស្អីទៀតឆាប់ចេញទៅព្រាមទៅចាំសិច្បងទៅយកអាហារឆ្ងាញ់ឲ្យញ៉ាំណាញ៉ាំឆ្អែតហើយគេយកកម្លាំងទៅល្អជាជាងស្អែកពួកយើងចាក់ចេញពីទីនេះទៅហើយទៅសេពីរឿងទង់បាត់ដៃលហិតទៀតបងដឹងថាឯងមិនសប្បាយចិត្តទេប៉ុន្តែបងធ្វើមិនបានពិតមែនមកវិញភ្លាមខ្ញុំប្រាប់សិស្សច្បងណាបើហ៊ានយករបស់ទាំងនេះមកទីនេះខ្ញុំនឹងចេះលើមុខសិស្សច្បងហើយមិនដាច់បារម្ភពីខ្ញុំទេតើជាសិស្សច្បងស្អីទៅណោះខ្ញុំមិនស្ដាប់ទេខ្ញុំមិនជឿថាប៉ឆុងចិនគឺជារឿងខ្លាំងនោះទេខ្ញុំត្រូវតែតែតែឥឡូវនេះលឺសម្លេងដឹងថាជានាងទៅហើយមិនគេមកកាន់ទីនេះខ្ញុំយកផ្លែឈើមកឲ្យលបងទេអូគូសំធ្វើអីទៅមិនសមទេតែខ្ញុំបេះនៅក្រៅភ្នំគឺមិនអស់ប្រាក់ទេតោះថាជាការអរគុណខ្ញុំចំពោះលបងចាស់អរគុណរឿងអីទៅលបងជួយវាយ៉ាងហើយព្រមទៅគាត់ជាមិត្តលបងទៀតនៅទីនេះអត់មានអ្នកណាល្អជាមួយគាត់អញ្ចឹងទេវាយ៉ាងគាត់សប្បាយចិត្តស្ទើរតែមិនដឹងធ្វើយ៉ាងម៉េចល្អទេលបងមិនខឹងនឹងគាត់ហើយថែមនឹងធ្វើល្អដាក់គាត់ទៀតខ្ញុំគោរពលបងណាស់ប៉ុន្តែខ្ញុំអត់មានអ្វីជូនលបងទេគឺមានតែផ្លែឈើតែប៉ុណ្ណឹងណាប៉ុណ្ណឹងខ្ញុំនៅថានេះនៅហ្វីយ៉ាងធំដឹងក្តីជាមួយគ្នាមែនទេខ្ញុំនៅហ្វីយ៉ាងក៏ជាមិត្តល្អជាមួយគ្នាដែរដូច្នេះពួកយើងគឺជាមិត្តល្អហើយទឹកចិត្តនេះអញ្ចឹងខ្ញុំទៅទទួលជុំមិនអីទេណាអាយ៉ាដល់ខ្ញុំប្រឡាក់ហើយចាប់ខ្ញុំជួយកាន់ឲ្យលបងចាអស់បានអញ្ចឹងពិបាកដល់នាងជួយយកមកទុកក្នុងហើយទីនេះគេរញ៉េរញ៉ៃណាស់នាងទុកទីនេះបានហើយ
ลบบังใจกูรู้ไหมอ๋อแม่นไฮอบซอปีกับกูเลนเตอร์ขยำซัมเมอร์พังบานเต้ประกอบจะบานไฮมามือจ ตัวไปขยำมันใจเมื่อกับโนแมนใต้ขยำยศท่าละบ้องกูบานละอ่อนนะบันเออสสารขยำไปหายขยำมาเห็นตัวเต้กาปิดกาปิดชมในโต้นปุ๊กชมมาคอมมาชมหักเป็นกู้กับหนูนั่งอาซอออกคือเธอแต่เจ้าแทนตีนสมโตเข้มทัวร์อัลบั้งนักขยี้เรื่องได้มันสบายจัดมาเลยเต้บ้ากับหนูนี้เอาในตัวเต้ขึ้นไปนู้นบ้าชีสายจมูกชมสลับหายเมื่อเต้อัลบั้งกับกูซ้ำเป็นทวายแต่บัดเข้มมันใส่ใจปันเต้เข้มใจเมื่อละอ้อนหนึ่งอากาศได้กำนูหรือบ้องมันทาสนามจุก็เหมือนอารมณ์ทำเป็นกำลังได้มันไปดักคลุนตีเอ๊ะฉันเหมือนดักคลุนตีฉันเหมือนเป็นจัดเป็ดแมนนะการเปิดจมิงฉันเหมือนกำนูที่สะพีตีฉันโจจัดกูมันโอ้จริงมันโอ้ยเป็ดแมนหายบ้านนี้มันเจี๊ยตีจำฉันกลัวเมื่อเป็นนึกคือดูคนไอ้หายนู้นจะมาจีดังจีบังคันตีเป็ดแมนนี่หรือบ้องกูขยำบ้านแมนนี่เป็ดแมนนะเอาตาหนิงจะออกชมกูรุ่งหนึ่งได้ตีหรอปันตากูรู้มันรู้มันแม่มาไทยปีหายตีตรีกูจันไทยนะบาปีไทยนี่เนียนตำเนินนุไอมากระไรกับชมบ้านปลุกชมเตรมเมืองเนียงตีชมไอกูรู้เนียงบ้านนะตาหล่อตีละบ้ามันคลายหักพังขยำประกอบเจ็บบ้านให้หรอสมัยจังจ๊อปุยยังจับรามแต่มาลองเต้นุนี่ตีกูขันนอเต้จำชมที่มันบอลติดซันมาเลยให้นะมันไอตีเสบอนบ้าโจเตบานตีเสบอนาชุบคันติเตอร์เสบอนเสบอนบองเจอบอชายมาให้ชีดบอชายโจชัดนะเสบอนเสบอนมีวายเกิดแต่ชงชันให้ช่ำคือฟียางฟียางฟียางเฮ้ฟียางไอ้ทเวนึงช่ำจองดองตักเนื้อเปลี่ยนบ้านดองตักบ้านฮะมันไปบ้านไม่กำมันดองให้ดองไปนี่ตัวเองมันนี่ยังช่ำระบบปูอ้อพลิกแต่ให้ไปนี่เจ็บในเคยนึงเฮ้ยไม่เงื่อนให้ไอ้หน้าประหยัดพร้อมประหยัดรถดูใบมุกกิสาวจะมอยไอ้นั่นหรือตีบ้านสาวจะมาทอมเออสาวจะมาทอมอ่ะหรือทำมีในคลาหันเหมือนยังกีมาไปไม่ในขนมตุบตัวพี่ยูทำไงเนี่ยตรอยไอ้สุดทวีเตอร์ช่ำยนทากีรูดินสังหารนะจังเมื่อยุ่นแต่เมื่อตายยังไม่ได้อ๋อเมื่อบ้านแต่เตรมเมื่อปีจำง่ายนะให้ก็มาก่อเรื่องนั่นดิบ้านสัจจบันทมยังไงประหยัดพอนะสัจจบันเจียมสุรุลแต่จ้าแต่จ้าแต่จ้าโอ้ยวีบอยเตรชลองกันแต่ตัวพิวตีนก็ยังไม่เตยขยมเฮ้ยโจ๋ล่ะเป็นไงอันนี้เตรนะเลยฉันหายก็ยังเคยตายพยักแต่บ้านนะบ้านหล่อหายหล่อหายในแต่ขนมเตี้ยกลมใจหมอไอ้นะเอ้ยเอ้ไอ้ทัวร์ใส่กันนะอ๋อยุ่มอะไรละมวยละบ้องเคยง่ายบ้ามาฉับตะพริบมาโอ้บ้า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 น่ะไอ้สายใส่หนึ่งอย่าปลอกขึ้นมาเลยไม่เนี่ยบ้ามาเนี่ยจำใส่เลยแต่นะอะไรยุบหายตะกี้เตอร์บ้าน
ិនហើយណាមិនបានទេនៅព្រឹកណាខ្ញុំចង់មានន័យថាថ្ងៃនេះយើងឈប់ត្រឹមនេះចាហឹមយ៉ាងម៉េចហត់ហើយខ្ញុំមិនអីទេខ្ញុំខ្លាចលបងហត់ណាស់អូខ្ញុំមិនហត់ទេលបងគួរសំបានជានិយាយអញ្ចឹងខ្ញុំឃើញលបងអត់មានឈប់ដៃសោះឃើញលបងមិនចេះអារម្មណ៍ហត់ហើយចាំថ្ងៃក្រោយចាំគួរតទៅទៀតអញ្ចឹងក៏បានដែរពេលនេះក៏យប់ដែរហើយនាងឆាប់ទៅសម្រាប់ចុះលបងគូតែជារូបអីខ្ញុំអាចមើលផងបានទេអូមិនទាន់បានទេពេលនេះមិនទាន់បានស្អាតទេនាងឃើញហើយខកចិត្តហើយអេប៉ុន្តែខ្ញុំហ៊ានទៅនាងណាចាំពេលគូរួចនាងច្បាស់ជាពេញចិត្ត 100% ប៉ាត់មែនទេប៉ាត់មែនហើយនិយាយតាមត្រង់ចុះនាងជានារីស្អាតជាងគេដែលខ្ញុំធ្លាប់បានជួបហើយក៏ជាស្រីស្អាតដែលខ្ញុំគូដំបូងគេដែរពេលខ្ញុំគូរូបនាងហើយគំនូរនេះខ្លាំងជាគំនូរទេពអប្សរដែលស្អាតជាងគេហើយអេសូឆាប់និយាយទៅខ្ញុំមិនស្អាតដូចលបងនិយាយទេម្យ៉ាងវិញទៀតថ្ងៃក្រោយខ្ញុំលែងហ៊ានមកហើយមិនថានឹងគិតយ៉ាងម៉េចទេខ្ញុំទៅនិយាយពីព្រឹកក្នុងចិត្តចេញមកមិនថានឹងទទួលឬក៏អត់នោះទេប៉ុន្តែនេះពិតជាស្អាតជាងគេមែនណាខ្ញុំឆាប់និយាយហើយខ្ញុំលាទៅវិញហើយអេបានអើគំនូរនេះមិនតាន់គូចាប់ទេក្រុមឆៃហ្វងប៉ាអ៊ូទីគូទីហ្វងជាងមិនមែនមកអុកលុកប៉ាចុងចិនទីនាងប្រាប់យើងមកថាគូចង្លីពេលនេះតើគេនៅកន្លែងណានាងសួរធ្វើអីអាចចង្លីនៅធ្វើបាបខ្ញុំខ្ញុំត្រូវតែសម្លាប់គេទៅអស់ចិត្តអាយនិយាយមកគេនៅកន្លែងណាមិនបានគូនចង្លីជាភៀវប៉ាចុងចិននាងមិនអាចសម្លាប់គេបាននាងចំអកឯនេះចង់ស្លាប់ហើយតើមានដែរទេណាហេតុមិនជាយើងផងឯងយើងមិនស្ដាប់សម្ដីនាងទីប្រាប់យើងព្រះមកគេនៅកន្លែងណាទោះជានាងសម្លាប់គេក៏មិនអាចចេញពីចុងចិនបានដែរនាងស្លាប់មិនខានទេនាងមិនអាចសម្លាប់គេបានទេរត់រួចមិនរួចជារឿងរបស់យើងទេនាងកុំខ្វល់អីយើងមិនចង់ធ្វើបាបនាងទេប៉ុន្តែបើនាងមិនប្រាប់យើងទៀតបញ្ចាក់យើងសម្លាប់នាងទៅនិយាយភ្លាមមកតើគេនៅកន្លែងណាប្រាប់ភ្លាមបាននាងគ្រាន់បើយើងប្រាប់នាងក៏បានគួនចង់លីងគេស្នាក់នៅខាងនោះខាងណាអេអ្នកទាំងអស់គ្នាមានមនុស្សឡើងនាងច្បាស់ឯងនេះអេកុំបងអាចកំរើកយ៉ាងម៉េចអ្នកណាទេមានដល់ភ្នំហើយនៅអ្នកណាទេគេថាគេជាមានប៉ាក់ឆៃផងប៉ាក់អ៊ូទីគូទូផងគូទូផងគេមិនទេនេះធ្វើអីគេប្រាប់ថាគេរកគូនចង់លីងសំសឹកមនុស្សប៉ាក់អ៊ូទីប្តីប្រាំងពីរហើយហ៊ានឡើងលើភ្នំសម្រាប់ភៀររបស់យើងផងសាប៉ូនបានអាយចាំនាំគ្នាទៅកន្លែងរបស់គូនចង់លីងមើលគេបានល្អហើយផ្ដល់ដំណឹងដល់អ្នកតោះគ្នាត្រូវដាក់មើលឲ្យសពបើមានដំណឹងត្រូវរីកការភ្លាមនេះទេទៅបានសាច់បងនេះរត់តែខាងនោះបាត់ទៅហើយពួកយើងឆាប់តទៅទៅឆ្លើយរត់ទៅកុំរត់ឆាប់ទៅឆ្លើយពួកយើងចាំបានកុំរត់ឆាប់ទៅឆ្លើយតែណាមកចេះរំភើបតោះសុំគេតោះឆ្លើយអលេចាំមិនទេពួកគេគ្នាច្រើនណាស់ដូចជាសត្វខ្មុំចាញ់មកអញ្ចឹងមិនបានទេត្រូវតែរកកន្លែងលាក់ខ្លួនទៅសុចបងទាំងពីរមានឃើញសំអល់គេទេអត់មានឃើញទេអត់មានឃើញទេអត់មានទេអូអេសុចបងទាំងពីរមានឃើញអ្វីប្លែកទេពួកខ្ញុំឈរទីនេះពេញមួយថ្ងៃអត់មានឃើញអីទេមែនទេហើយពួកឯងមិនឃើញគូទូហ្វុងដែរទេនឹងអត់ទេសុចបងអើយសុចបងទីពីរខាងសុចបងយ៉ាងម៉េចទៅហើយហើយរឿងភ្នំបពូលនេះអត់ទៅហើយនឹងមិនឃើញសំអល់គេទៀតទីលោវ៉ាន់ដឺប្រភ្នែកទីដឹងនេះសិស្សច្បងទី2វ៉ាន់អឺមើលមនុស្សមិនខុសនោះទេនាងឆ្លាតណាស់ហើយម្យ៉ាងវិញទៀតនាងថែមទាំងនិយាយថាបានប្រយុទ្ធជាមួយគេទៀតផងហើយនេះហើយគូទូហ្វុងច្បាស់ជានៅលើភ្នំនេះមិនខានទេពួកយើងគួរទៅរកបន្តទៀតទេទីបល្អជាង
ยเฮ้อีสัวเฮ้ยมันก็ไอ้มาโดดได้เรื่องนี้ไอ้ก็มาโดบุลไอ้ไอ้เต้สำนักเต้เอ๊ะสัจบองทมช่างหนุ่มป้าโอตีมีกับน้องปันมหาเมฆช่างมีไอ้เลยสกินบานเต้จับบังกุตูฟงช่างเต้ดักตัวเกิดตัวไอ้ช่างไอ้ยืดเต้ได้ยิงใจเพลินที่โดดเต้ประกอบชีโร่ขึ้นจะเป็นคันตีล้อเต้เออสัจมองสัจมองสัจมองมีเรื่องอะไรกันนั่นไงอ๋อไอ้วัวทำอะไรนั่นไงจะปูนเลยมาเต้ไม่บังจะอู้อ๋อจริงโจชนำจะทิ้งเหรอเอ้บังข้านกมาเต้ฮ่าหลังจังมาเลยกับยังไม่เต้จุ บังอ่ะทำมุกกี้เจ๊กอะไรเต้เออเดี๋ยวเราจะยืมมวยไอ้ลือเนี่ยฮะฮะเฮ้ยไม่บังจะไอ้เต้หายไปตอนฉันจะเจอนะปลาฉันนะทั้งนี้เลี้ยมเชียตีเนี่ยเพราะว่ามันเนี่ยประสบทำมันยังไงมันมาตีเตยยังมีอะไรใส่ยังไงฮะชอบสวยเลี้ยงสั้นนะฮะอีซูสัจบองทมบันเอ๋มันก็ระบองในตีนี้อ๋อเมื่อนี้ชมตามจับกูตูฟงกับมอจบุคณิตเต้ให้กระดาษใบคณีตายมันดังชี้จะไม่ตีตึกชมมาตีนี้เอ๊ะในรถคณีตามจับกี่ได้เมนตีบันเอ๋ใครนี่มาประโยชน์จบุคณีเมนตียังไม่หายเมื่อไหร่ตีเอ๊ខ្ញុំមិនអីទេលបងបារម្ភពីខ្លួនឯងវិញទេអូទុកចិត្តចុះខ្ញុំជិះមើលថែខ្លួនឯងហើយអ៊ីសួរអាយអមិនឃើញអសរទាំងអស់នេះទេអូខ្ញុំឃើញហើយយ៉ាងម៉េចមានអីមិនស្រួលមែនទេអាយនេះដល់ទៅទៀតអាយមិនចង់រស់ទេមែនទេសិស្សច្បងធំខ្ញុំមានអារម្មណ៍ថាកន្លែងនេះស្ងាត់ណាស់គូទូហ្វុងច្បាស់ជាលក្ខខ្លួននៅទីនេះហើយខ្ញុំចង់ចូលទៅមើលគេអាយមកខ្លាញ់មានគេសម្លាប់ឯងទេណាខ្ញុំមិនបានគិតច្រើនទេខ្ញុំក្រាន់តែចង់ចាប់គូទូហ្វុងបានសងសឹកអំណាចខ្ញុំតែប៉ុណ្ណោះទេខ្ញុំពិតជាមិនគិតចានមែនលោកបងថងអ៊ីស៊ូគេគ្រាន់តែឆេវឆាវមកពេលប៉ុណ្ណោះពួកយើងកុំប្រកាន់គេអីយើងយល់ដល់ឯងដែលមិនដើរចូលទៅលើកលែងឲ្យចុះប៉ុន្តែអត់មានលើកក្រោយទេហើយមកមកទីនេះត្រូវមានបញ្ជាពីលោកមេប៉ាក់សិនត្រូវចាំមកច្បាស់ណាកុំភ្លែសោះនេះទេបានសិស្សច្បងធំខ្ញុំចាំច្បាស់ហើយនៅទីនេះគឺមានមនុស្សយាមគ្រប់ពេលទូហ្វុងមិនមកទីនេះទេពួកយើងទៅកន្លែងផ្សេងមើលទៅតោះអេសិស្សច្បងធំតើនៅក្នុងនេះមានលក្ខរបស់អីខ្លះទៅបានជាគេហាមឃាត់បែបនេះខ្ញុំពិតជាមិនទាន់ដឹងទេហេអ៊ីសូអាយធ្លាប់លឺឈ្មោះចលងរីរីទេចលងរីរីមិនធ្លាប់លឺទេសិស្សច្បងធំលោកបងពូគាត់មិនមែនជាអ្នកពិភពកុនទេគាត់មិនដឹងរឿងក្នុងពិភពកុនទេពិតមែនហើយនៅឆ្នាំនោះចលងរីរីមានគេឈ្មោះបោះសម្ដែងខ្លាំងណាស់ហើយមានមនុស្សខ្លាំងពូកែក៏ច្រើនដែរប៉ុន្តែម្ចាស់ចលងរីរីហ្វូធីនអុយគឺជាមនុស្សកាយសាហាវវាបានចាត់កូនចៅរបស់វាមកឆុងចិនដើម្បីលើកយកកំពីសោតនិងកៅនាងមាសរបស់ពួកយើងតែត្រូវលោកគ្រូអ៊ំចាប់បានហើយក៏សម្លាប់កូនរបស់គេទៅក្រោយមកហ្វូធីនអុយត្រូវឃុំនៅក្នុងឡាងនេះរហូតមកតាំងពីពេលនោះមកចលងរីរីក៏បានដំណឹងសូនឈឹងតែម្ដងទៅណាសិស្សច្បងធំហ្វូធីនអុយនេះមានតកោដូចខ្ញុំដែរប៉ុន្តែគេគឺជាមនុស្សមិនទៀងត្រង់ទេតែមានលទ្ធផលបែបនេះគឺសមមកគេហើយអេសិស្សច្បងធំបើសិនជាមានឱកាសខ្ញុំចង់ឃើញដែរមនុស្សដែលខំខ្លួន20ឆ្នាំមកហើយនោះតើមានរូបរាងយ៉ាងម៉េចដែរទៅអេលោកបងកុំបង្ករឿងអីពួកយើងទៅរកទូកូហ្វុងវិញទេហេតុបើបង្ករឿងអីនោះគឺវាវល់ធំហើយមែនហើយពួកយើងឈប់និយាយទៀតទៅពួកយើងឆាប់ត្រូវទៅតើយើងតើយើងជ្រុកវាយគ្នាមានអីសបាយទេមានអីអស្ចារ្យទេខ្ញុំដាក់ខ្លួននៅទីនេះសិនស្អុយណាស់ស្អុយជាងត្រុំជ្រូកទៅទៀតជាកន្លែងមនុស្សនៅទីហ្នឹងអី
អើយថ្ងៃនេះមិនក៏សូចខ្លាំងម្ល៉េះវិយ៉ាអោះសិតបាត់ធំបានអើអ៊ីស៊ូអូអេមកអីយ៉ាងម៉េចហ្នឹងមិនអីទេមិនប្រចាំធ្វើប្រឡាក់ទៅហ្នឹងណាលៀងតិចតិចច្រេះហើយហើយចុះអ្នកទាំងអស់គ្នាយ៉ាងម៉េចហ្នឹងថ្ងៃនេះមិនដេកទេហីបោះមិនដឹងទេកូនស្រីមេប៉ប៉អ៊ូទីទូកូហ្វងមកដល់ឆុងចិនហើយខ្ញុំវាយជាមួយគេទៀតផងពេលនេះពួកយើងកំពុងតាមរកនាងអូចុះអត់មានរបួសទេអត់អីទេខ្លះតែគេតែសម្រាប់កូនចង់លេវគឺវាវល់ហើយទូកូហ្វងរត់មកឆុងចិនតាមសម្រាប់កូនចង់លេវមនុស្សប៉អ៊ូទីក្អេងក្អាងពេកហើយបើស្អីខ្ញុំបានជួបវិញខ្ញុំមិនដឹកលែងទេទេវាយ៉ាងហ៎បងមានដំណឹងឆាប់រាយការណ៍បងប្អូនយើងភ្លាមណាបានខ្ញុំដឹងហើយពួកយើងទៅខ្ញុំដកដើមមើលសិនទៅអស់ឆ្នាំឡើងតោះឡោលបខ្ញុំទៅជាមួយដែរហេយ៉ាយកុំអីហ៎អត់ទេខ្ញុំទៅជួយរកទេក្រែងពេលខ្លាំងខ្ញុំអាចជួយដល់អ្នករកគ្នាបានដែរតើតែមែនទេវាយ៉ាងបងមិនចេះក្បាច់គុណបងគួរទៅនៅទីនេះវិញតើមានសុវត្ថិភាពជាងអូណាវាយ៉ាងសិស្សបងធំនិយាយត្រូវហើយបើមានរឿងកើតឡើងនោះគឺពិបាកដល់គាត់ហើយអើបានសូមអ្នកទាំងអស់គ្នាចាប់ទូកូហ្វងឲ្យបានចុះអ្នកតែបីតែទេណោះតាជើងសាច់មកធំតាមស្រួលតែឲ្យវាយ៉ាងបងនៅម្នាក់ឯងប្រយ័ត្នខ្លួនផងណាបងដឹងហើយអូនក៏ប្រយ័ត្នខ្លួនដែរទេត្រូវប្រយ័ត្នខ្លួនផងនេះនៅកក្រិចទៀតចង់មកជាមួយយើងផងអីហ៎ចុះចាញ់ទៅប្រុសចង្រៃធ្វើបាបមនុស្សស្រីកូនខ្សែម្នាក់តាសំជាស្អីទៅយើងក៏អត់ខ្លាចដែរមកអេគឺអីគ្នានេះជាកូនស្រីបងកូតូទីទូកូហ្វុងហ្នឹងឯងខ្ញុំគឺទូទូហ្វុងហ្នឹងហើយហើយយ៉ាស្មាត់មកដល់ថាជួបឯងទីនេះសោះប្រសើរណាស់ណាប៉ិតជាប្រសើរណាស់អេឯងប៉ិតជាមើលជ្រូកមែនទេត្រូវហើយមិនបានជានាងជាកូនស្រីរបស់ទូកូហ្វុងទៅវិញហ៎បាត់ថ្ងៃនេះខ្ញុំដឹងខ្ញុំមិនជួយនាងនោះទេល្ងងណាស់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 ហេមិនក៏ឯងនិយាយអញ្ចឹងខ្ញុំមិនមែនជាមនុស្សអកក់ឃើញគេរត់បាត់ទេមិនក៏ឯងទៅឲ្យខ្ញុំស្នាប់នោះហេមនុស្សប៉អូទីគឺអត់មានណាល្អទេថ្ងៃនេះខ្ញុំមិនគួរណាជួយនាងឡើយនាងវិញធ្វើឲ្យបានអឺត្រូវរបួសទៀតអកក់បានអឺបានអឺជាអ្នកណាទេអូហ៎គឺក្មេងស្រីមិញនោះមែនទេតែខ្ញុំមិនបានចង់ធ្វើបាបគេទេអ្នកណាឲ្យនាងស្រីដុល្លារធ្វើអីខ្ញុំអត់មានខុសទេត្រៃហើយអាយបារម្ភពីគេយ៉ាងនេះឯងនឹងគេមានតំណែងតំណងអីនៅរវល់នឹងរឿងខ្ញុំទៀតអីនាងគាត់តែបារម្ភពីខ្លួនឯងទៅវិញល្អជាងណាចាំមើលនឹងយើងចាំនាងយកទៅឲ្យសិស្សច្បងរបស់យើងអាចលុបលាងទុកកំហុសរបស់ខ្ញុំបានហើយជួយសម្រាន់ទោសឲ្យខ្ញុំទៀតផងណាអេមិនមែនទេអីឯងក៏ធ្លាប់ជួយខ្ញុំដែរតែហើយខ្ញុំបានទុកឯងជំនិតរបស់ខ្ញុំទៀតកុំចឹងអីបានទេហើយអ្នកណាគឺជំនិតរបស់នាងទៅយើងត្រូវចាំនាងក្បាច់គុណរបស់យើងខ្លាំងជាងនាងឆ្ងាយណាស់បាននាងឆ្លាតគួរតែនៅស្ងៀមទៅវាផ្សាយជាងមិនគុណឯងប្រកែកជាខ្ញុំពិតមែនអេតែមិញនាងអ្នកដែលមកមុនឯងថាឯងមិនចេះវិជ្ជាគុណទេណាយើងយល់ហើយច្បាស់ជាឯងលាក់នឹងពួកគេទៅពួកគេមិនដឹងថាឯងចេះវិជ្ជាគុណណ៎ណាថាខ្ញុំលាក់ពួកគេបាទមិនអញ្ចឹងទេវិជ្ជាគុណឯងខ្លាំងចឹងនេះមិនក៏ប្រមមើលជ្រូកអញ្ចឹងណានាងចុះចាឈឺយ៉ាងរឿងរបស់គេធ្វើអីអ្នកមើលជ្រូកចឹងនិយាយត្រូវទេប៉ុន្តែយើងមិនយល់បាតុសាសវិជ្ជាគុណឯងខ្លាំងចឹងនេះលក្ខណៈគេធ្វើអីទៅនេះគឺជារឿងរបស់យើងតាក់តងអីគេហ៎នៅស្គមទៅតាក់តងអីនឹងខ្ញុំហ៎អញ្ចឹងបានចាំយើងទៅរកសាប៉ឆុងចាំម្នាក់សួរច្បាស់ទៅនេះនេះបច្ចិតយើងសម្រាប់នាងចូលឯងធ្លាប់
ជួយជីវិតយើងឯងមិនសម្លាប់យើងទេយើងខំដាប់ផ្លូវឆ្ងាយយ៉ាងនេះយើងស្រេកទឹកខ្លាំងណាស់ណាហើយទឹកនៅកន្លែងណាទៅអេអេខ្ញុំទៅរកញ៉ាំទឹកសិនណារួចហើយចាំនិយាយជាមួយឯងអាយ៉ាប៉ាត់ជាអ្នកមើលជ្រូកមែនចាំទឹកកក្រិចចាំងនេះបាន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 ហើយត្រាំសិនចាអើយអូសិស្សច្បងគូសិស្សច្បងជឿថាមានចាប់គូទៅហ្វុងបានទេហើយពួកយើងខំប្រឹងប្រែងណាស់ហើយនេះប្រកែរត់ខ្លាំងណាស់ប៉ុន្តែទុកចិត្តចុះណាពួកសិស្សច្បងធំប្រកាសចាប់គេបានហើយអេជឿថាអូសិស្សច្បងធំគូទៅហ្វុងបានទេនឹងអឺសិស្សច្បងធំហើយនេះពួកសិស្សច្បងក៏មិនបានផលដែរមែនទេហើយចម្លែកណាស់មកគូទៅហ្វុងមិននៅលើភ្នំទេគូតែចាប់គេបានហើយក៏ប៉ុន្តែយើងរកគ្រប់កន្លែងអស់ទៅហើយតែមិនឃើញសមររបស់គេសោះសិស្សច្បងប៉ៃសឺប្រហែលជាគូទូហ្វុងរត់ជាពីចុងចិនបាត់ទៅហើយអ៊ីសូនិយាយទៅណាបើមិនចឹងទេពួកយើងឃើញគេហើយហើយណ៎ចុះគឺមានតែគិនចឹងទេណាអេជាថាបាទអាយតែប្រាប់ពួកអ្នកយាមពេលយប់កុំឲ្យគេប្រហែលសោះបើមានសកម្មភាពអីឲ្យដំណឹងទៅពួកយើងលឿនទេបាទសិស្សច្បងធំទៅយើងអោះអ្នកក្លាហានគូនយប់នេះភ្ញាក់ផ្អើលដល់អ្នកប្រុសហើយដូចជាមិនសមទេអ្នកប្រុសទុកចិត្តចុះឆុងចិនច្បាស់ជាមិនធ្វើឲ្យភ្ញៀវរស់របួននោះទេអ្នកក្លាហានអាចទៅសម្រាប់បានហើយអោះពិបាកដល់សេះច្បងហើយអញ្ចឹងខ្ញុំទៅមុនហើយពួកយើងតោះទៅវិញទៅបាត់ណែនឹងហត់ពេញមួយថ្ងៃហើយទៅវិញសម្រាប់សិនចុះអឺពួកឯងបិទមួយឲ្យបានល្អទៅណាបានអ្នកប្រុសអ្ហាលឺថាទូកូហ្វុងចាក់ចេញពីឆុងចិនហើយហ៎មិនខ្វល់ថាគេទៅឯណាទេឲ្យតែគេនៅរស់យើងត្រូវតែប្រយ័ត្នចំពោះគេទៅបានមកពីពួកល្ងងនៅឆុងចិនបើយើងសម្លាប់នាងហើយរឿងនេះច្បាស់ជាចប់ហើយពេលនេះគឺល្អហើយមនុស្សប៉ាឧទីច្បាស់ជាមិនលើកលែងយើងទេយើងជិះក្បាលហើយយ៉ាងម៉េចហើយមានដំណឹងពីនេះទេអើយអត់មានទេមនុស្សសាខាចចកប្រាប់របស់អញមានតរដែរទេឯងកុំធ្វើជាអាណិតមកជួបយើងអសោះណាបើធ្វើយើងខឹងនោះយើងយកជីវិតឯងក្នុងពេលនេះហើយណែមេក្រុមកងសុនលោកកំអាខឹងអីពួកខ្ញុំស៊ើបគ្រប់ទីកន្លែងអស់ហើយប៉ុន្តែគ្មានដំណឹងរបស់នេះនឹងធំទេណាយើងប្រាប់ឯងទៅចុះណាបើមេក្រុមឆៃហ្វុងមានរឿងអីនោះលោកគ្រូកាក់ក្បាលរបស់ឯងជិះមិនខាន់ទេណែហើយពួកយើងគឺពិតជារមជ្ឈបាយហើយបើលោកមិនបាក់ដាក់ទោសនោះខ្ញុំក៏មិនដឹងថាធ្វើយ៉ាងម៉េចដែរយើងស្ដាប់មិនស្ដាយនោះទេតែសុវត្ថិភាពមីក្រុមឆៃហ្វុងសំខាន់ជាងហើយបើតាមយើងយល់នាងពិតជាទៅឆុងចិនតែម្នាក់ឯងហើយខ្ញុំក៏គិតចឹងដែរតែមិនដឹងថាធ្វើយ៉ាងម៉េចទេព្រោះយើងមិនអាចចូលទៅដល់ឆុងចិនបានទេណាបើនាងទៅឆុងចិនមែននោះពិតជាមានពុថ្នាក់ជាមិនខានទេហើយធ្វើយ៉ាងម៉េចទៅយើងគួរធ្វើយ៉ាងម៉េចទៅល្អទៅអត់ឆ្ងាញ់ទេមកមួយនេះទៀតពិបាកលេបណាស់ញ៉ាំមិនចូលទេហេអាយដឹងទេនៅខាងត្បូងមានភូមិតូចមួយនំប៉ារបស់តាម្នាក់នោះពិតជាឆ្ងាញ់ណាស់ចាំយើងនាំឯងទៅណាអឺអាយធ្វើស្អីនឹងខ្ញុំមិនទាន់ញ៉ាំផងចាប់សងខ្ញុំវិញមកកែងថាមិនឆ្ងាញ់ទេមែនទេកុំញ៉ាំអីនាងចុះពីលើភ្នំតែញ៉ាំនំប៉ាឆ្ងាញ់ទៅអ្នកណាថាខ្ញុំចុះពីភ្នំខ្ញុំនៅប្រហែលថ្ងៃទៀតនាងល្មមមកណាអឺនៅខាងក្រៅរស្ងាត់ឈឹងហើយអត់មានម្នាមរនាងទៀតទេនាងឆ្លៀតឱកាសល្អនេះរត់ចុះពីភ្នំភ្លាមទៅមិនបានទេមិនបានទេខ្ញុំត្រូវសម្រាប់គុណចឹងនេះទៀតបើសម្រាប់គេមិនបានទេខ្ញុំមិនចុះទៅវិញទេថាម៉េចពេលនេះនាងចង់សម្រាប់គេទៀតអីពេលនេះនាងជួយខ្លួនឯងមិនទាន់បានផងនឹងអ្នកណាថាខ្ញុំជួយខ្លួនឯងមិនបានខ្ញុំនៅទីនេះមានឯកការពារខ្ញុំមានអីត្រូវខ្លាចទៀតខ្ញុំនៅទីនេះសិនហើយអេខ្ញុំមិនចង់ញ៉ាំនំទេខ្ញុំស្រេកទឹកណាចាក់ទឹកឲ្យខ្ញុំមកយើងថានាងជំនួសព្រៃផ្សាយពេកហើយនាងភ្លេចហើយថាណានាជួយនាងគិតពីផ្លែដើររបស់គុណចុងលាវនោះមនុស្សប៉ាអូទីគេចូលចិត្តរំលងគុណខ្លាំងណាស់មែនទេមិនក៏ឯងថាខ្ញុំរំលងគុណនោះ
nó không chặt nhom tay từ tóc ai chỉ mình lo là bắt nhom chặt khổ uất ta ai bên bay chỉ tóc nhom chỉ sợ tay tao vinh chặt tay cài đặt nhom nhom bên tay cài đặt ai bên chẳng hay mình lúc bắt uất đi phun nhang nè mình làm nhang sợ thao kiếp bị phun nè mình tóc chưa sợ tay tóc chưa say anh phi nhang công để dễ bị đẹp đấy bắt uất đi chân thao thưa đứng thao kiếp bị bỏ bình cắn ไม่ป้าระบายยิ่งประจุถุงเมย์โปรระบายนิ่งระบุแต่งซองแข็งตีวิคมินระบายคนในใจตีก็ปัตตาอุตีระบายนิ่งไว้เนี่ยชลิปเป็นอะไรครูระบายยิ่งเตะระบุจอมครูเนาะตามสนามมันชกชอซ้ายนี่แกหายท่าเท่ากิมอ่ะอืมนี่เท่ากิมมันเต้นงั้นขยำเห็นสมบัติจมพัวเมย์ขยำหนังปกขยำอาเมนใจมันเชี่ยตามสำหรับกีตีมันยังเตี้ยปกขยำอาขยำเซิร์ฟเมย์เนี่ยนะใจมันเชี่ยบานได้ตรงโลหะให้ไอ้เด็กยี่ไอ้อาเมนสำอางตีนะนี่สมบัติเป็นไหมเนี่ยขยำประกาศจะเห็นให้เป็นนี่ขยำสมบัติจูบเมย์บักขยำเนี่ยเย่เปียนามันเปิดนู้สายนี่ใจมีเต้งส้มไอ้โดนเตะมันขยำสนับแต่จ้าเป็นนี่ไอ้เจอขยำให้ไหนขยำเนี่ยเย่ก็จะกลับเปิดนะจังจำไรย่อยตั้งอุติมีหน้าก็บังจมูกปกระบังนิ่งเนาะใจมีเจตุงละฮัตเต้งขยำก็มันดังจะบาดได้ปัตตายเรื่องนี้มันแมนมันนุปะอุติเฟอร์ตีประกอบจีมีหน้ามันล้อมเฟอร์จีมันนุปะอุติเฟอร์เรื่องนี้ให้มาเต้งให้ไอ้บ้านจะเกิดฟื้นแบบนี้ตั้งแค่ชิ้นหนาเต็มกูจำไรนะ